ព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតនោះប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាក់ទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខចិត្តឆាប់ចេញមកណាចិត្តលែងអត់សប្បាយទេចឹងត្រឡប់ទៅផ្ទះវិញក៏បានដែរឆាប់ចេញមកណាចិត្តចិត្តឆាប់ចេញមកណាយើងត្រឡប់ទៅផ្ទះវិញចិត្តចិត្តលោកណៃណាលើខ្ញុំហៅអត់ចាតខ្ញុំប្រាប់ថាឲ្យចេញមកខ្ញុំឈប់លេងហើយត្រឡប់មកវិញមកចាតឆាប់ចេញមកណាយើងត្រឡប់ទៅផ្ទះវិញចាតចង់ទៅណាខ្ញុំមានអារម្មណ៍ដូចជាមិនស្រួលក្នុងចិត្តសោះតែសាសមានរអីកាត់ឡើងក៏មិនដឹងខ្ញុំចង់ទៅរកកូនតិចណាខ្ញុំថាឯងមើលទៅដូចជាមិនស្រួលខ្លួនច្រើនជាងកុំទាន់ទៅណាអីណាប្រយ័ត្នខ្យល់ចាប់ទួលតាមផ្លូវទៅមកខ្ញុំក៏ខ្យល់ឲ្យ
អញចេះកកខ្ចោះពីងតាអឺគឺខ្ញុំចង់ធ្វើទូនីតិជាប្តីល្អយ៉ាងម៉េចហ្នឹងអញនេះជួយចិត្តមើលមកខ្ញុំក្នុងរូបភាពអាក្រក់ខ្លាំងម្ល៉េះអត់ទេគឺខ្ញុំចង់ទៅរករក្សាខ្ញុំមានអារម្មណ៍ដូចជានៅមិនសុខសោះហើយខ្ញុំប្រាប់ហើយថាកុំអាចទៅអីណែមើលទៅមុខឯងនេះដូចជាស្លេកស្លាំងយ៉ាងមិនមិនដឹងទីនេះមកចូលបន្ទប់ទៅខ្ញុំក៏ខ្យល់ឲ្យអត់ទេខ្ញុំទៅរករក្សាវិញល្អជាងណែថាមិនកែរឿងក្បាលម្ល៉េះមកណែខ្ញុំចង់ទៅមើលកូនអើយចូលទៅយើងស្រឡាញ់ខ្ញុំហើយមែនទេហេតុអីក៏ស្រាយដល់ថ្នាក់ហ្នឹងមិនចង់ឲ្យខ្ញុំទៅទេអ
ខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ចាត chứ vì nhìn bao giờ sao cái mặt bàn màu đầm bầy bấm phai nhạt nhạt hai đấy cặp bông thua bắp kia thế này còn lo mà bông mình đang từ tôi cho cái băng vẽ pin nhạt nhạt đi nay chỉ là tìm môi hay lại bông thua bắp vì nhìn bao giờ sao ta bông thua đầm bầy ấy ta ស្រីម្នាក់នោះមានអធិពលឬក៏អំណាចអីទេបានជាគេអាចបង្ពាក់ឪពុកជួយបានតាំងពីខ្ញុំធំដឹងក្តីរហូតមកដល់ពេលនេះពុកគ្រាន់តែប្រាប់ខ្ញុំថាបើយើងចេះយើងគ្រាន់តែទុកវាជាអាចកបាក់ជារឿងសម្ងាត់ទៅបានហើយចុះហេតុអីបានជាពេលនេះពុកធ្វើវាទៅវិញខ្ញុំមិនយល់ទេថាពុកកំពុងតែចង់ធ្វើអីហើយស្រីចាស់ម្នាក់នោះជាអ្នកណាហេតុអីបានជាគេមានអធិពលមកលើពុកនេះបើពុកធ្វើវាខ្ញុំក៏ធ្វើបាត់ដូចគ្នាដែរខ្ញុំនឹងចាប់វាធ្វើជាមុខរបរទីនេះដើម្បីឲ្យពុកសប្បាយចិត្តនៅក្របអញនិយាយស្អីនឹងអាប៉ះណាប់ពីហើយណាគឺពុកThank you.
និយាយធ្វើអីហាក់តែមកជួយជួយជួយមិនក៏វាយខ្ញុំអញ្ចឹងខ្ញុំបារម្ភខ្ញុំដឹងថាយើងបារម្ភពីខ្ញុំតែមុនហ្នឹងខ្ញុំតបេះផ្កាស្មៅព្រោះឃើញវាសាហ្នឹងណាហើយក៏បានបាត់ធ្វើជាជាមួយវងឲ្យយើងមើលចុះនេះបារម្ភពីខ្ញុំដល់ថ្នាក់យំហាមភ្នែកផងអ្នកណាថាជាងក៏មានមោទនភាពខ្លួនឯងខ្លាំងពេកខ្ញុំគ្រាន់តែគិតថាបើយើងតំណបាត់បានអ្នកណាឲ្យបាយយើងហូបបានអ្នកណាឲ្យកន្លែងយើងដេកហើយយើងនឹងខ្លាចជាខ្មោចអ្នកណាថាតាមចាំផ្លូវត្រូវគេធ្វើបាបមិនខានទេឲ្យប្រកបណាកុំឲ្យមាត់ក្បត់នឹងចិត្តណាណែចិញ្ចិនផ្កាស្មៅនេះស្អាតណាស់ណាមកហុចអីមកចាំខ្ញុំពាក់ឲ្យហុចមកស្អាតណាស់ព្រោះយើងជាគូស្អាតយើងមានចំណុចរួមព្រោះយើងសាងបុណ្យទើបជាតិនេះយើងបានជួបគ្នានិស័យនំផ្លូវតែនៅពេលដែលវាត្រូវតែប្រមាថដល់វានៅរលួយខូចមិនខានបេះដូងក៏រដូវគ្នាដោយស្គាល់ធ្វើមិនបើវាជារឿងធម្មជាតិព្រោះយើងជាកុំគិតស្មុគស្មាញគ្រប់រឿងខ្លាំងពេកបណ្ដោយតាមធម្មជាតិខ្លះទៅវានៅបានប៉ុណ្ណាឲ្យវានៅប៉ុណ្ណឹងតែពិតដោយប្តីប្រពន្ធពិតមែនសូមក្បែរជាតិនេះយកបេះដូងរៀងខ្លាំងវាមានពេលវេលាកំព្រោះយើងជាបាត់បង់ជាតិមុនដាក់ទុនស្នាជួយជាងបណ្ដាយឲ្យវាបាត់បង់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្អប់ទេធ្វើម៉េចបើពួកយើងមិនមិនជាទីបដានៃពេលវេលាផងហ្នឹងពួកយើងមិនអាចកំណត់ពេលវេលាបានទេហើយក៏មិនអាចកំណត់គ្រប់រឿងឲ្យវារលូនតាមចិត្តពួកយើងបានដែរបាត់មែនពេញដងនេះគ្មានចន្លោះដងអ្នកផ្សេងគ្រប់កន្លែងមើលឃើញតែពន្លឺស្នាមតាំងពីជាតិមុនរហូតជាតិនេះតទៅជាតិមុខមានថ្ងៃប្រាក្បាន់គឺជា
ឈប់រំលឹករឿងនេះទៅជីកកប់រឿងនឹងទៅតាមពេលវេលាទៅតាមានន័យថារបស់មិនដែលប្រាពីទីមែនទេថាទីមានម្ដងត្រឹមទីខ្ញុំមិនដែលនិយាយឬមិនអាយរបស់គេនៅចំពោះមុខគេឲ្យគេស្ដាប់ទីអញ្ចឹងអ្នកមករកខ្ញុំមានការអីគឺសក់សក់ខ្ញុំស្រាប់តែមិនស្រួលចិត្តតាំងអញមានរឿងអីកាត់ឡើងចំពោះរិះសាដែរឬអត់ពាក់ស្ញឹងនឹងការបណ្ដឹងវិញ្ញាណខ្ញុំបារម្ភពីគេខ្លាំងតាមពិតទៅរិះសាគេមិនមានរឿងស្អីទេហើយវិញ្ញាណតាមនោះក៏មិនមិនអាក្រក់ស្អីដែរកាត់បន្ថយការបារម្ភទៅណាស្មីម្នាក់នេះជាអ្នកគេនិយាយអីតើខ្ញុំខ្ញុំមិនទៅគេស្គាល់គ្នាហើយហេតុអីគេឲ្យឪពុកខ្ញុំកំចាត់វិញ្ញាណបងឆៃណាម៉េចនឹងចង់ជាប់ពេទ្យចាក់ថ្នាំមែនហ៎នៅទីនេះគេគ្មានសេវាកម្មសម្រាប់ខ្មោចទេអត់ទេតែខ្ញុំដូចជាមានអារម្មណ៍ចំណាយមិនដឹងទេដូចជាធ្លាប់មកទីនេះគឺចាំមិនដឹងទេនេះនេះមិនជាកន្លែងកំសាន្តទេកុំចាប់អារម្មណ៍ខ្លាំងពេកម៉ែអេណាឈប
គ្រូពេទ្យនាងលីសាគាត់ទៅកុំបារម្ភខ្លាំងពីអាការៈជំងឺបែបនេះគឺវាតែងតែអញ្ចឹងនាងលីសាកុំភ្លេចថែរក្សាសុខភាពខ្លួនឯងចាអរគុណលោកគ្រូតែតែមើលថែអង្គហេវិនបានយ៉ាងល្អនាងលីសាគឺជាគូដណ្ដឹងម្នាក់ដែលមានភាពស្មោះត្រង់និងមានចិត្តបរិសុទ្ធមែនខ្ញុំពិតជារំភើបចំពោះអ្នកជំងឺខ្លាំងណាស់សូមឲ្យអភិនិហាមានឆាប់ឆាប់ឲ្យគេបានដឹងខ្លួនដើម្បីកុំឲ្យនាងអស់ក្តីសង្ឃឹមខ្ញុំមិនអស់សង្ឃឹមទេហើយក៏គ្មានថ្ងៃបោះបង់ក្តីសង្ឃឹមមួយនេះចោលដែរពីគឺជាកំហុសរបស់ខ្ញុំខ្ញុំគឺជាអ្នកដែលធ្វើឲ្យបងហេវិនមានគ្រោះថ្នាក់បែបនេះខ្ញុំនឹងកំដរគាត់រហូតទៅតែគាត់ដឹងខ្លួនស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាំទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍យាយម៉ាមិញធ្វើការបន់ស្រន់ស្អីខ្លះមិនក៏យូរម្ល៉េះហើយចាចឹងនោះបន់ពីអីខ្លះទេអខ្ញុំបន់ស្រន់ឲ្យខ្ញុំជួបមនុស្សស្រីល្អម្នាក់ហើយសូមឲ្យអំពើអាក្រក់ទាំងអស់ចេញឲ្យឆ្ងាយពីខ្ញុំប៉ុន្តែមិនមែនរកការបន់ស្រន់ទាំងអស់វាសុទ្ធខ្លាចជាការពិតទេតែបើសិនជាយើងធ្វើការបន់ស្រន់ហើយវានឹងធ្វើឲ្យយើងមានកម្លាំងចិត្តហើយជឿថាការបន់ស្រន់របស់យើងវាអាចនឹងខ្លាំងជាការពិតចាយើងជឿអត់ថាអ្វីដែលយើងបន់ស្រន់នឹងខ្លាំងជាការពិតនោះធ្វើម៉េចទៅខ្ញុំដឹងទៅព្រោះថាអត់ដឹងគេម្នាក់ទៀតនោះគេកំពុងតែបន់ស្រន់ពីស្អីផងហ្នឹងប៉ុន្តែបើសិនជាកម្លាំងអតិថានអឺ
ពីររួមបញ្ចូលគ្នានោះដូចសញ្ញាសញ្ញានោះវានឹងធ្វើឲ្យការបន់ស្រន់របស់យើងខ្លាចជាការពិតអឺខ្ញុំវិញណាខ្ញុំមិនរំពឹងថាការដែលខ្ញុំបន់ស្រន់ជាការពិតទេតែគ្រាន់តែខ្ញុំរំពឹងថាស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបានហើយជើងឃ្លានហើយត្រូវញ៉ាំអីទេព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាជាតិនេះមិនស្គប់ទេចង់នៅក្បែរមើលថែគ្នាដល់ជាតិមុខជាតិមុនជាតិនេះរហូតជាតិមុខជួបគ្នាម្ដងទៀតកាត់បន្ថយការបារម្ភទៅព្រលឹងនោះគេមិនអាចធ្វើអីរសារបានទេដល់ពេលវេលាគេនឹងត្រឡប់ទៅវិញហើយរក្សាគេជាមនុស្សល្អគេមិនបានធ្វើរឿងអាក្រក់ទោះបីជាជួបរឿងអាក្រក់ក៏មិនប៉ះពាល់ដល់ជីវិតគេបានដែរឈប់អារម្មណ៍ទៅណាបាត់ដូចអ្វីដែលលោកបងនិយាយខ្ញុំធូរចិត្តហើយខ្ញុំអរគុណលោកបងច្រើនហើយរកស្អីនឹងអោះអត់មានអីទេអញ្ចឹងខ្ញុំលាលបងទៅវិញហើយណាទៅចុះក្រាំវិញកុំភ្លេចបិទភ្លើងផងនេះបាទThank you.
រឿងអភិភិភិះមិនបាច់មានកាត់ឡើងទេបងពិតជាធ្វើឲ្យខ្ញុំខកចិត្តខ្លាំងណាស់មនុស្សដែលខ្ញុំគិតថាល្អមនុស្សដែលខ្ញុំគិតថាមានភាពស្មោះត្រង់នឹងខ្ញុំមានអ្វីលាក់បាំងខ្ញុំពីក្រៅខ្នងទើបខ្ញុំសម្រេចចិត្តយកបងតែពេលនេះបងក៏ហក់ខ្ញុំបងក៏ហក់ខ្ញុំអូនរឹកគ្រប់យ៉ាងមិនដូចអូនទៅទៀតណាបានហើយខ្ញុំមិនស្ដាប់ខិតខលអ្វីបងទាំងអស់មនុស្សប្រុសនៅពេលដែលផិតក្បត់មិនខ្វះទេហេតុខុសនោះហើយហេតុខុសរបស់បងខ្ញុំមិនអាចទទួលយកបានដាច់ខាងខ្ញុំមិនអាចស្រឡាញ់មនុស្សប្រុសរួមគ្នាជាមួយស្រីផ្សេងបានទេព្រោះយើងជាគូតើបយើងមានចំណុចរួមព្រោះយើងសាងបុណ្យតើបជាតិនេះយើងបានជួបគ្នានិស័យនាំផ្លូវឲ្យពួកយើងស្រឡាញ់គ្នាបេះដូងក៏រត់រកគ្នាដោយស្គាល់គ្នាពីជាតិមុនព្រោះយើងជាគូក្បែរគ្នាอยู่កាន់តែស្និទ្ធជាគូជីវិតស្នេហ៍ពិតដូចប្តីប្រពន្ធសុំក្បែរជាតិនេះយកបេះដូងមកដាំទុនព្រោះយើងជាគូជាតិមុនដាក់ទុនស្នេហ៍ដល់ជាតិមុខស្រឡាញ់គ្នាហេតុអីក៏អញក៏ហក់ខ្ញុំហេតុអីក៏អញក៏ហក់ខ្ញុំថាវិញ្ញាណនៅជាមួយរក្សានោះជាវិញ្ញាណអាក្រក់តាមធ្វើបាបរក្សាតែការបិទវិញ្ញាណនោះគឺជាវិញ្ញាណល្អទេរក្សាគេមិនកាត់អីទេ
ហើយឯងទៅដឹងស្អីដោយសារតែអវិជ្ជានោះហើយទើបរៀងយើងមិនឲ្យចាប់នាងរាសាតែធ្វើជាប្រពន្ធចុងថាកែចិនបានបើអញ្ចឹងវាជាវិញ្ញាណល្អហ៎ហើយអមានន័យថាដែលអញឲ្យខ្ញុំទៅរកគ្រូកំចាត់វិញ្ញាណនោះក៏ព្រោះតែវិញ្ញាណនោះជាអ្នករារាំងឯងមិនឲ្យឯងចាប់រក្សាទៅធ្វើជាប្រពន្ធចុងគេអញ្ចឹងមែនទេខ្ញុំស្មានថាឯងបារម្ភពីរក្សាពិតប្រាកដមែនតាមពិតឯងអាក្រក់អាត្មានិយមព្រោះតែផលប្រយោជន៍ផ្ទាល់ខ្លួនឯងមកកុហកខ្ញុំឯងធ្វើដូចជាឯងបារម្ភពីនាងពិតប្រាកដតែទីបំផុតចរិតឯងក៏បាត់បង្ហាញចេញមកហើយឯងបិទមាត់ទៅបើឯងមិនឲ្យខ្ញុំនេះទៅចាប់នាងរាសាទៅធ្វើជាប្រពន្ធចុងរបស់តកែចិននោះឯងចង់ឲ្យយើងបញ្ជូនឯងទៅអញ្ចឹងហ៎ប្រពន្ធរបស់យើងអោបរាល់ថ្ងៃយើងមិនអាចយកប្រពន្ធយើងនេះទៅឲ្យតកែចិននោះបានទេតកែចិននោះវាចង់បាននាងរាសាវានិយាយថាបើមិនបាននាងរាសាទេវានឹងយកឯងទៅជំនួសជឹងមិនដឹងប្រពន្ធគល់ប្រពន្ធខ្លួនឯងទៅឲ្យវាត្រូវហើយយើងនេះវាអាក្រក់យើងគ្រាន់តែគិតថាយើងជាពាក់បំណុលគេគឺយើងនេះចង់សងបំណុលគេនេះវាជារឿងដែលយើងបានសាងបើថានាងរាសាជ្រុលធ្វើជាប្រពន្ធចុងគេទៅហើយវាក៏បានរួចស្រួលហាហើយម្យ៉ាងទៀតឯងនេះក៏បាច់ទៅសម្អាតផ្ទះគេហើយទៅមើលក្មេងជារៀងរាល់ថ្ងៃដែរហើយតែសំខាន់នោះគឺខ្ញុំនេះវាខ្លាចបាត់បងឯងឯងយល់អត់មិនចង់ឲ្យឯងនេះទៅធ្វើជាប្រពន្ធចុងគេជំនួសនាងរាសានោះទេឯងយល់ពីចិត្តយើងដែរឬក៏អត់សួស្តីប្រុសកំឡោះរូបសង្ហានេះអ្នកតាពីនិយាយជាមួយខ្ញុំបាទបងប្រុសស្អាត
បើមិននិយាយជាមួយបងតាំងឲ្យខ្ញុំនេះនិយាយជាមួយនារាទៅគឺមើលខ្ញុំឃើញណាត្រូវហើយបើមិនឃើញតាំងឲ្យខ្ញុំនេះមើលឃើញនារាទៅ